ចាជាដំបងសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នានៅថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងទាក់ទងជាមួយនឹងសៀវភៅ English Grade 4 Yes កាលពីវីដេអូមុនយើងបានរៀនអំពី Lesson 1 អញ្ចឹងនៅវីដេអូនេះយើងនឹងសិក្សាអំពី Lesson 2 កាលពី Lesson 1 យើងសិក្សាអំពី Hello មិនអញ្ចឹងហីដល់ពេល Lesson 2 យើងនឹងសិក្សាអំពី My name is ចា My name is នៅក្នុងមេរៀនទី2នេះគឺជាការណែនាំខ្លួនចាគឺជាការណែនាំឈ្មោះឲ្យអ្នកដទៃស្គាល់ជាភាសាអង់គ្លេសអញ្ចឹងហ៎ជាភាសាខ្មែរយើងពេលយើងចង់ប្រាប់ឈ្មោះគេថាខ្ញុំឈ្មោះឬក៏ឈ្មោះរបស់ខ្ញុំគឺចាដោយឡែកជាភាសាអង់គ្លេសដល់ពេលដែលអូនចង់ណែនាំអំពីឈ្មោះរបស់ខ្លួនអូនត្រូវប្រើប្រយោគថា My name is ហើយអូនថែមឈ្មោះរបស់អូនមកMy name is Bob យើងទៅ My name is Bob ឬក៏កនិថាកនិកាអីមក My name is កនិកា My name is Daro Understand យល់ចានៅក្នុងមេរៀនទី2នេះដែរយើងមាន section A section B section C section D section E ហើយនិង section F ចាក៏មកចូលមេរៀនទី3ទៀតអញ្ចឹងយើងទៅរៀនដល់មេរៀនទី2ទេតោះអញ្ចឹងកុំឲ្យខាត់ពេលយូរតោះចាប់ផ្ដើមជាមួយទីទាំងអស់គ្នាយើងមើល section A គេថាម៉េចគេថា listen and say ចា listen នេះប្រែថាស្ដាប់ and say នេះប្រែថានិយាយអញ្ចឹង listen and say ស្ដាប់ហើយនិយាយចាយើងមើលកម្មារាមអ្នកនេះក៏និយាយថា Hello my name is San Hello my name is San សួស្តីឈ្មោះរបស់ខ្ញុំគឺសានអូនត្រូវប្រែពីនេះឈ្មោះរបស់ខ្ញុំគឺសានតើ Hello my name is San អញ្ចឹងកម្មារៃម្នាក់នេះក៏និយាយថាម៉េចក៏និយាយថា Hello my name is Rina Hello my name is Rina សួស្តីឈ្មោះរបស់ខ្ញុំគឺ Rina ចានេះគឺជាការណែនាំឈ្មោះឲ្យមិត្តភ័ក្តិរបស់យើងបានស្គាល់តើណាចាឥឡូវយើងមើលទាំងអស់គ្នានៅ section B tell your name អីគេ tell your name ប្រាប់ឈ្មោះរបស់អ្នកចាប្រាប់ពីឈ្មោះរបស់អ្នកអញ្ចឹងយើងមើលនៅក្នុងនេះគេដាក់ A B មានន័យថាបទសន្ទនានេះរវាងបុគ្គល2នាក់គឺបុគ្គលទី1គឺបុគ្គល A ហើយនិងបុគ្គលទី2គឺបុគ្គល B ឥឡូវយើងមើល Hello I am អញ្ចឹងយើងគួរតែបំពេញឈ្មោះមួយមកយើងចង់បំពេញឈ្មោះអីក៏បានដែរណាសាច់ចិត្តរបស់យើងឈ្មោះអីយើងដាក់នឹងទៅឥឡូវចូលមកថាចូលដាក់ថាដាក់ឈ្មោះថាសំចុះណា Hello I am Sam សួស្តីខ្ញុំគឺសំបើអូនឈ្មោះអីអូនដាក់ឈ្មោះអូនមកដល់ពេលខាងបុគ្គលទី2នេះគាត់ថាដៃគូសន្ទនាទី2នេះគាត់ថា Hi my name is អីគេទៅ Kate អីចឹងទៅណា Hi my name is Kate ចាសួស្តីឈ្មោះរបស់ខ្ញុំគឺ Kate ចាអញ្ចឹងយើងបន្តទៅទៀតតកតងជាមួយនឹង section C ចា section C ចា section C នេះប្រែថាចំណុច C តែយើងមើលទាំងអស់គ្នាតើយើងថា listen and say ប្រែថាម៉េច listen and say ប្រែថាស្ដាប់ហើយនិយាយចាស្ដាប់ហើយនិយាយតែហ្នឹងមើលឃើញណាចា listen and say ស្ដាប់ហើយនិយាយមិនចឹងហ៎តោះនៅក្នុងបទសន្ទនានេះមានដៃគូសន្ទនា2នាក់គឺឈ្មោះថា Navi ហើយនិង San អញ្ចឹងយើងមើលតា Navi គាត់និយាយថាម៉េច Hi I am Navi What is your name Hi I am Navi What is your name ចា Hi I am Navi What is your name សួស្តីខ្ញុំគឺ Navi តើឈ្មោះរបស់អ្នកគឺអ្វីអញ្ចឹងសានគាត់និយាយថា Hi my name is San Hi my name is San សួស្តីឈ្មោះរបស់ខ្ញុំគឺសានចាយើងមើល section C practice
with your partner practice with your partner practice with your partner អនុវត្តជាមួយនឹងដៃគូរបស់អ្នកមានថាដៃគូសន្ទនាចាអញ្ចឹងយើងមើលដៃគូទី1និងដៃគូទី2អញ្ចឹងដៃគូទី1គាត់និយាយថាម៉េចគាត់និយាយថា Hi I am Hi I am យើងពេញមកដាក់ឈ្មោះមួយមក I am អីគេ I am បុប្ផាអញ្ចឹងទៅ Hi I am បុប្ផាសួស្ដីខ្ញុំគឺបុប្ផា What is your name What is your name តើឈ្មោះរបស់អ្នកគឺអ្វី What is your name តើឈ្មោះរបស់អ្នកគឺអ្វីអញ្ចឹងដៃគូសន្ទនាទី2ក៏និយាយថា Hi my name is Hi my name is ចាអញ្ចឹងអូនដាក់ឈ្មោះមកនេះបុប្ផាអញ្ចឹងទៅនេះឈ្មោះថាភក្តីអីចឹងទៅឈ្មោះថារងអីចឹងទៅណាដាក់ឈ្មោះខ្លីៗស្រួលអញ្ចឹង Hi my name is រងសួស្តីឈ្មោះរបស់ខ្ញុំគឺរងចាសម្រាប់ឈ្មោះនេះគឺអូនដាក់ឈ្មោះអូនផ្ទាល់ក៏បានណាល្អដាក់ឈ្មោះយើងផ្ទាល់តែម្ដងមកហើយអាខាងក្រោមនេះដាក់ឈ្មោះដៃគូសន្ទនារបស់យើងមកអូខេបន្តទៀតជុំមើល section E ទាំងអស់គ្នាចាមើល section E ទាំងអស់គ្នាគេថាម៉េចគេថា the letters the letter នេះប្រែថាអក្សរចាអក្សរទៀតហើយតកតងនឹងមេរៀនមុនយើងបានរៀនអក្សរដែរមានអក្សរ A B C និង D សង្ឃឹមថាអូនចាំ listen and practice ចា listen and practice ស្ដាប់ហើយអនុវត្តនេះគឺអក្សរ E អូនអានវិជ្ជា E F G H អូមិនអាន H ធម្មតាណាអាន H សំឡេងវាអូខេ E F G H អូខេម្ដងទៀត E F G H F H G E អូខេអញ្ចឹងយើងមើល pair work ធ្វើការជាគូ say the letters និយាយពីអក្សរចាគេឲ្យយើងអានអក្សរនិយាយពីអក្សរណាយើងមើល E F G H E F G H អូខេបន្ត say in turn មានថានិយាយចុះនិយាយឡើងតោះនេះអានចុះអានឡើងមានថាយើងនិយាយពីអក្សរហ្នឹងចុះឡើងត្រឡប់ត្រឡិនអញ្ចឹងទៅដើម្បីឲ្យ start ណាអូនអញ្ចឹងអានេះអក្សរអី E ជាមួយនេះ G ជាមួយនេះ F ជាមួយនេះ H E G F H G E G F E H ចាអូនរៀនត្រឡប់វា say in turn អញ្ចឹងមកល្អឆាប់ចាំមេរៀនណាអញ្ចឹងយើងមើលបន្តទៀតតកតងជាមួយនឹងអីគេទៅអីគេទាំងអស់គ្នា section F letter and practice ប្រែថាអក្សរការអនុវត្តអក្សរមានថាយើងត្រូវសរសេរអក្សរតោះនេះសរសេរតាមអក្សរអញ្ចឹងនៅក្នុងការសរសេរអក្សរ E គេត្រូវធ្វើម៉េចគេត្រូវអីគេអូនចាប់ទាញចេះមកហើយចំអូនមកចេះក្រោយមកលេខ3ក្រោយមកលេខ4ចាទាញមកក្រោមចេះមកណាដល់ពេលអក្សរ F យើងទាញមកក្រោមមកបែបនេះតោះអក្សរ G យើងត្រូវធ្វើម៉េចយើងទាញពីលើមកសម្រាប់មេរៀនទី2នេះបើសង្ខេបយ៉ាងខ្លីទៅនេះគេឲ្យយើង remember remember នេះគេឲ្យយើងចងចាំណាគេឲ្យយើងចងចាំមកចងចាំថាក្នុងមេរៀនសរុបសេចក្តីទៅសម្រាប់មេរៀនទី2ដែលសិក្សាអំពី my name is ការណែនាំឈ្មោះរបស់យើងហ្នឹងគឺមានអីខ្លះមានដូចជាទី1គឺ you
ปลายฐานเนี่ยดอกไปปลายฐานរបស់เนี่ยជាកម្មសិទ្ធ your អូខេ you your ចា you នេះគឺជាប្រធានអាចជាប្រធានផងអាចជាកម្មបត្តិផងតែកន្លែងនេះយើងដាក់ជាប្រធានចោះ you អ្នកដល់ពេលទៅជាកម្មសិទ្ធ your ចា your របស់អ្នក I នេះប្រែតែខ្ញុំដល់ពេលរបស់ខ្ញុំជាកម្មសិទ្ធដែររបស់ខ្ញុំគឺ my របស់ខ្ញុំអូខេអញ្ចឹងយើងមើល what is your name តើឈ្មោះរបស់អ្នកគឺអ្វី hello my name is សួស្តីឈ្មោះរបស់ខ្ញុំគឺអីអូនពេញមកឈ្មោះអីសុធាចន្ទរាច័ន្ទអីដាក់មកចា Hi I am ឈ្មោះអីដាក់មកបូណាអីចឹងទៅអញ្ចឹងរកសំណួរគេសួរថា what is your name អូនអាចឆ្លើយបានពីរយ៉ាងយើងអាចឆ្លើយបានថា my name is ក៏បាន I am ក៏បានអញ្ចឹងតើនេះអូនចាសម្រាប់មេរៀនទី2នេះគឺទីឆាមានតែប៉ុណ្ណេះទេក្នុងការចែករំលែកយើងនឹងទៅជួបគ្នាវីដេអូក្រោយគឺមេរៀនទី3សិក្សាអំពី how old are you តើអ្នកអាយុប៉ុន្មានអញ្ចឹងអូនត្រូវចាំមេរៀនទី1របស់យើងគឺយើងសិក្សាអំពី hello ការសួស្តីចាការនិយាយសួស្តីទៅកាន់អ្នកដទៃចាគឺការនិយាយសួស្តីក្រោយមកទៀតយើងសិក្សាអំពីអីគេការណែនាំឈ្មោះចាការណែនាំឈ្មោះរបស់យើងឲ្យអ្នកដទៃបានស្គាល់ហើយមេរៀនទី3យើងនឹងសិក្សាអំពីការសួរអាយុរបស់គេចាសង្ឃឹមថាមេរៀននេះមានប្រយោជន៍ដល់បងប្អូនហើយអាចជួយឲ្យបងប្អូនចេះភាសាអង់គ្លេសបានអញ្ចឹងបងប្អូនមិនទាន់ជួយ Subscribe Channel Teacher ហើយបងប្អូនគិតថាវីដេអូ Teacher គឺជាវីដេអូមួយដែលមានគុណតម្លៃខ្ពស់ចាអញ្ចឹងបងប្អូនអាចជួយ Subscribe ក៏អាចជួយចុច Like វីដេអូ Teacher ផងដែរចាអរគុណបាយបាយ